ចឹងសាភានេះគឺមកចុងសាភានេះណាអំបិល
ចាអញ្ចឹងទឹកត្រីញ៉ាំជាមួយនឹងកាទៀវហ្នឹងចាមានតែប៉ុណ្ណឹងម្ទេសគឺខ្ញុំអត់ហាន់ដាក់អីព្រោះខ្ញុំមានកូនទូចអញ្ចឹងខ្ញុំអត់ហាន់ដាក់នឹងផ្លែកូនថៅ